lúc nãy nén chia tìm mấy trời. Cái bọt bệnh chia xâm đại đầy chố, môn trời rốt bà bà chơ bàn chạp sát cơ ngọc tèng một phây cơ bán bì xuân sát phân tâm mà khai tờ kéo, đắc dốc tờ bà cô chun mà chạc đàm vĩnh nơi sọc bò rịp bố khai tờ công bụng chân hàng hời. Bần tòa bí tờ tùl bà nơi ăn hút sát này nóm đọc bông cơ bù rốt bọt xâm đại đầy chố hôn sán dự rốt môn trời nơi Campuchia, nâng thân đặc nôm cửa xuống các sức cam rục hàng bà mạnh nâng nơi sàn. រដ្ឋបាលព្រៃឈើបានចាត់វិធានការភ្លាមៗចាប់យកសត្វកង្កោកចំនួន20ក្បាលដែលកំពុងថែរក្សាទុកនៅសួនសត្វភ្នំតាម៉ៅខេត្តតាកែវដើម្បីដឹកទៅជូនម្ចាស់កង្កោកដើមវិញនៅស្រុកបរិបូរណ៍ខេត្តកំពង់ឆ្នាំងនេះបើតាមការបញ្ជាក់ពីលោកកែវអូម៉ាលីប្រធានរដ្ឋបាលព្រៃឈើប្រាប់បណ្ដាញសារព័ត៌មាន Fresh News នៅមុននេះបន្តិចថ្ងៃទី23ខែកុម្ភៈឆ្នាំ2021 ចាគឺក្តៅៗតាន់ហេតុការតែម្ដងបន្ទាប់ពីសម្ដេចមានអនុសាសន៍ឲ្យយកសត្វកង្កោកប្រគល់ជូនម្ចាស់ដើមគេវិញនៅខេត្តកំពង់ឆ្នាំងនោះពេលនេះប្រធានរដ្ឋបាលព្រៃឈើក៏បានចាត់វិធានការភ្លាមៗចាប់យកសត្វកង្កោកដែលមានចំនួន20ក្បាលយកទៅថែរក្សានៅភ្នំតាម៉ៅនោះឥឡូវនេះបានដឹកយកទៅជូនម្ចាស់គេវិញហើយគាត់គឺពិតជាសប្បាយរីករាយមែនទែនពេលដែលសម្ដេចជួយអន្តរាគមន៍ទទួលបានសត្វចិញ្ចឹមដែលគាត់ស្រឡាញ់រាប់ឆ្ន
សូមអរគុណសូមគោរពលា